នឹងបាទសូមជំរាបសួរបងប្អូននៅក្នុងបណ្ដាញសង្គមទាំងអស់ជាពិសេសអ្នកដែលនិយមទស្សនានៅ YouTube ជំនឿខ្មែរមានប៉ិតបាទហើយក្នុងថ្ងៃនេះដែរគឺជាថ្ងៃមួយចុងនឹងសប្ដាហ៍ហើយខ្ញុំបានធ្វើដំណើរដើរលេងមកកន្លែងនេះគឺមានដងនឹងទន្លេតូចបាទនេះគឺជាប្រភេទដងនៃទន្លេតូចបាទនឹងទន្លេតូចតខរំរាប់មកទន្លេនេះគឺវាហូរទៅព្រំដែនចូលទៅព្រំដែនហើយធ្លាក់ចូលក្នុងប្រទេសវៀតណាមគេថាដៃទន្លេតូចបាទទេសភាពនេះគឺតាមព្រៃណាជ្រោះជ្រងចលងដងអូព្រៃបាទហើយខ្ញុំជាទម្លាប់ឲ្យតែពេលនឹងដំណេកពីការងារគឺតែដើរមើលណានៅវត្ថុស័ក្តិសិទ្ធិបាទហើយនៅក្នុងថ្ងៃនេះដែរខ្ញុំនាំបងប្អូនទាំងអស់មកមើលនៅដើមម៉ូនមួយនេះម៉ូននេះគឺមានវល្លិ៍រយីងនិងរយោងបាទរយីងរយោងណាមានវល្លិ៍ប៉ុណ្ណឹងជីវ័កឲ្យខ្លះទេបងប្អូនសង្គមស្គាល់ដែរបាននេះវល្លិ៍នេះហេតុវល្លិ៍នេះគឺរមិញរមោងរយីងរយងនេះវល្លិ៍នេះគឺមានលក្ខណៈប្រេជពីវិញលាយចូលសាច់គ្នាទៀតណាវល្លិ៍ហ្នឹងបាទហ្នឹងហើយវិញចូលគ្នាទៅលាយចូលសាច់គ្នានោះពីបីត្រួតអញ្ចឹងទៅបាទនេះនោះបាទហ្នឹងហើយពីបីត្រួតអញ្ចឹងទៅវល្លិ៍លាយវិញជួបចូលគ្នាអញ្ចឹងទៅបាទហើយគុណប្រយោជន៍នៃវល្លិ៍នេះគឺប្រើសម្រាប់ការពារណាពើប៉ុនមុនខ្មៅអីសពបែបយ៉ាងទាំងអស់ហើយនឹងទី1ទី2ទៀតគឺយើងអាចប្រើវាសម្រាប់ជាណែអសតណាសម្រាប់អ្នកត្រូវអំពើត្រីដោះផឹកទៅបានបាទនេះហើយវល្លិ៍វាចេញពីនេះមកនេះដូចអានេះបាទនេះចេញមកពីនេះមកនេះបងប្អូនមើលនេះនឹងចេញមកពីនឹងមកវល់ទៅចាក់ចូលដើមឯងវិញនេះនឹងចាក់ចូលជួបនោះលាយសាច់មួយមកនោះបាទហើយខ្ញុំនឹងដើមម៉ោយនេះគឺដល់ល្អណាស់នេះម៉ោយបាទនេះបាទអញ្ចឹងខ្ញុំនឹងធ្វើដំណើរឡើងទៅលើដើមម៉ោយមុនឡើងខ្ញុំសូមបួងសួងដល់រុក្ខទេវតាប្រាជ្ញមនីកុវិលម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃព្រឹក្សាដល់ឋិតថែអាសានៅទីនេះមានអរិយអ្នកតាស្ដេចមនីកុវិលម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃព្រឹក្សាម្ចាស់ភ្នំជ្រោះជ្រងចលងដងអូខ្ញុំសូមឡើងថតជាវីដេអូឡើងទៅលើនេះសូមសុខសំសบายសូមមានលាភមានជ័យមានត្រីសួរនឹងឯស្ដីបាទចឹងគេថាដៃមកខាងកាន់កាមេរ៉ាបាទរឿងក៏បាក់ស្េចហើយបាទហើយមកខាងកាន់កាមេរ៉ាមកខាងខ្ញុំឡើងបាទបាទមកដល់ដើមម៉ោយនេះគឺតែតិចលហំបងប្អូននឹងតែតិចណាស់បាទគឺថាវាតិចហ្មងតិចអីថ្ងៃបាក់រសៀលទៅហើយបាទនេះខ្ញុំសូមបង្ហាញជូននៅវល្លិ៍មួយប្រភេទនេះគេថាវល្លិ៍ជុំណាជុំជួបទៀតនេះលាយសាច់មួយទៀតបាទបងប្អូនចុះនេះនេះវាលាយសាច់ចូលកន្លែងនេះម៉ាស់បងប្អូនចុះនេះហើយលាយចឹងមកចឹងមកបងប្អូនចុះណាហ្នឹងហើយពតចឹងមកពតចឹងមកហើយមកទល់នឹងកន្លែងនេះក៏បានជុំចូលទៅវិញបាទហ្នឹងហើយជុំមកវិញតែវល្លិ៍ពតជុំណាវល្លិ៍ពតជុំនេះមិនបងវាចេញមកពីនេះនេះបងប្អូនចុះនេះឯងចេញមកបានគឺពតជុំចឹងមកនេះពតជុំចឹងមកនេះបានមកចឹងមកវាលាយខំចុះគ្នាចាំបងប្អូននេះខំចុះគ្នាចេះបាទហ្នឹងហើយបាទខំចុះគ្នាចឹងឯងវល្លិ៍ប្រភេទនេះគឺប្រើត្រូវបំផុតខាងរកស៊ីហើយដោយសារវល្លិ៍វានៅលើដាក់ម៉ូទៀតអញ្ចឹងជុំម៉ូជុំញៀតជុំតំដានជុំអ្នកលក់ដូរគឺត្រូវបំផុតវល្លិ៍ជុំវល្លិ៍ពាត់ជុំម៉ោយរលាយសាច់មួយបែរទៅវល្លិ៍ហ្នឹងវាពាត់វាជុំហើយវារលាយសាច់មួយឯមេឃភ្លៀងទៀតបាទអញ្ចឹងការដើរនេះគឺថាប្រហែលតិចដល់ការធ្វើវីដេអូអត់ដល់មេឃភ្លៀងបាទវល្លិ៍ពាត់ជុំនៅលើដើមម៉ោយបាទនេះបងប្អូនមើលចាស់វល្លិ៍ពាត់ជុំលើដើមម៉ោយនេះគឺអានេះគឺជាប្រភេទអត្ថន័យធម្មជាតិប្រាត្រូវបំផុតសម្រាប់ជុំណាដាក់ទៅគឺភ្ញៀវអ្នកលក់កាហ្វេលក់ដូរលក់អីវ៉ាន់ចាប់ហួយគឺជុំនឹងល្អណាស់បាទនេះជុំបងប្អូនចាស់នេះជុំនេះជុំវាចេញបែកជីវិតនេះមកបងប្អូនចាស់នេះជុំចេះមកបាទជុំចឹងមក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 មកពតចេះមកបាទនឹងលាយសាច់ចូលគ្នាទៅនេះចងឯងជុំទៀតបាទវល់ចងឯងជុំបាទនេះខ្ញុំថតនៅលើដើមមួយមេឃភ្លៀងមកហើយបងប្អូនហើយអញ្ចឹងមកមករៀបរាប់ໄວ້ឆ្ងាយវល់នេះគឺប្រើសម្រាប់អ្នកលក់ដូរត្រូវបំផុតណាជុំយឹតជុំតណ្ដានជុំម៉ោយគឺជាប្រភេទអាថាននៃធម្មជាតិបាទអញ្ចឹងមានវីដេអូតែប៉ុណ្្នឹងដោយសារមេឃភ្លៀងមកហើយបាទសូមអរគុណសូមជម្រាបលាបាទ